េបាទចាប់ចឹងមកលឺវាចឹងមកអឺគេចាំមកយើងដល់រកកន្លែងបងចាអ្នកថតចុះទៅក្រោយបាទទៅក្រោយទៀតទៅក្រោយទៀតបងកលុកនេះលេងតមើលអូខេអូយពីបៃនេះត្រូវត្រីនេះមួយត្រីហើយចាអានោះប្រូចាក់ទឹកទេជើងឥឡូវពីមកទៀតឡើយពេលយើងស្រាវមកគឺវាក្តោបជើងហើយយើងទៀនតែខ្សែនេះមកជើងវាចាប់រត់រត់មកអោបគ្នាហើយបាទអត់បានទេតែតែបងមិញទៀតថាក្រោយទៀតទៀតទៀតបងលើទៅលឿនបន្តិចទៅបាទអូខេនេះត្រង់ជើងទេនេះត្រង់ជើងមូលចាំមកចាប់កដោវាដូចមិញមកបាទក្រឹបតែមកដល់រកកន្លែងត្រីណាបងមិញហ្នឹងទៅនេះអូដាក់ទៅនេះដាក់មើលទៅមើលទៀតទៅបងធំពេកខ្លាចវានៅលើឈើអានៅលើឈើមើលតើខំផតបងបានត្រីទេโอเคจอยตรายซอมมุ้ยปีมุ้ยปีเรียด